set Amerik ni jay tha Luk Netanyahu man bình chop sang kriem tê Đam bay bằng to rẻ xa achip ni yô bài Kedai baram nang sang kriem Real dal kan te chol chere Khnong đam bon mạch châm bầu pia Nang chum liê cha chanh đai bằng khom Nay bơ rọt Palestine Chanh pi đam bon đài bu kê bàn rô nở Đài bà kà ni Nang kan te đốt bình che kầm hăng Krom yut chun Islam Khnong đam bon nô បានប្រញាប់ឲ្យរដ្ឋមន្ត្រីការបរទេសអាមេរិកលោកអែនតូនីប្លីនកិនត្រូវបង្ខំចិត្តធ្វើទស្សនកិច្ចរបស់ខ្លួនសារជាថ្មីម្ដងទៀតនេះដើមឆ្នាំ2023ក្នុងតំបន់មជ្ឈមបូព៌ានេះរដ្ឋមន្ត្រីការបរទេសរបស់សហរដ្ឋអាមេរិកបានព្រមមានថាចំនួននៅតំបន់ហ្គាហ្សាអាចរីករាលដាលពាសពេញតំបន់បើគ្មានកិច្ចប្រឹងប្រែងរកសន្តិភាពរួមគ្នានោះទេលោកអែនតូនីប្លីនកិន នៅពេលចាប់ផ្ដើមដំណើរទស្សនកិច្ចរយៈពេល5ថ្ងៃនៅក្នុងតំបន់មជ្ឈមបូព៌ាបានប្រញាប់និយាយបង្ហាញរកការធានាប្រាប់ដល់មេដឹកនាំពិភពអារ៉ាប់ថារដ្ឋាភិបាលក្រុងវ៉ាស៊ីនតោនប្រឆាំងការចាកចេញដោយបង្ខំរបស់ជនជាតិប៉ាឡេស្ទីនចេញពីតំបន់ហ្គាហ្សាឬចេញពីតំបន់វេស្តបែងដែលប៉ាឡេស្ទីនបានកាន់កាប់រដ្ឋមន្ត្រីការបរទេសអាមេរិក ថ្លែងក្នុងសន្និសីទកាសែតមួយក្នុងក្រុងដូហានៃប្រទេសកាតាបានថ្លែងថាវេលានេះគឺជាពេលនៃភាពតានតឹងដ៏ជ្រាលជ្រៅមួយចំពោះតំបន់មជ្ឈមបូព៌ាលោកបន្តថានេះគឺជាជម្លោះដែលអាចរីករាលដាលបានយ៉ាងងាយស្រួលដែលបណ្ដាលឲ្យមានភាពអសន្តិសុខនិងការឈឺចាប់កាន់តែខ្លាំងសង្គ្រាមអ៊ីស្រាអែលនិងក្រុមហាម៉ាស់ប៉ាឡេស្ទីន គិតត្រឹមថ្ងៃច័ន្ទទី8មករាឆ្នាំ2024មានរយៈពេលកៅសិបបួនថ្ងៃហើយគោលដៅធំចម្បងបីរបស់អ៊ីស្រាអែលគឺការកម្ចាត់ក្រុមហាម៉ាស់ឲ្យវានេះចេញពីតំបន់ហ្គាហ្សាការឡើងធ្វើឲ្យតំបន់ហ្គាហ្សាជាគ្រោះគំរាមកំហែងដល់អ៊ីស្រាអែលនាអនាគតនិងការរំដោះចំណាប់ខ្មាំងទាំងឡាយដែលក្រុមហាម៉ាស់បានចាប់គោលដៅធំទាំងបីនេះ គឺបន្ទាប់ពីមានព្រឹត្តិការណ៍បង្ហូរឈាមថ្ងៃទី7តុលាឆ្នាំ2023ដែលក្រុមហាម៉ាស់បានបង្កការវាយប្រហារដល់ភ្នាក់ផ្អើលលើទឹកដីអ៊ីស្រាអែលជាមួយការសម្លាប់មនុស្ស1,136នាក់និងចាប់ធ្វើជាចំណាប់ខ្មាំងប្រមាណ231នាក់រហូតមកទល់នឹងពេលនេះតាមរយៈការស្ទង់មតិនៅអ៊ីស្រាអែលបានបន្តបង្ហាញថា ពលរដ្ឋអ៊ីស្រាអែលនៅតែបន្តគាំទ្រគោលដៅ3ធំចម្បងនោះជាដដែលជាពិសេសការកម្ចាត់ក្រុមហាម៉ាស់ឲ្យអស់ចេញពីតំបន់ហ្គាហ្សានៃទឹកដីរបស់ប៉ាឡេស្ទីនបើទោះបីជាមានសេចក្តីរាយការណ៍ថាការគាំទ្រចំពោះលោកនាយករដ្ឋមន្ត្រីអ៊ីស្រាអែលនេថានយាហ៊ូមានការធ្លាក់ចុះខ្លាំងយ៉ាងណាក៏ដោយនៅជាមួយគ្នានេះផងដែរលោកនេថានយាហ៊ូ នៅតែផ្ដាច់ញាការបន្តសកម្មភាពគៀបសង្កត់វាយប្រហារដាក់លើតំបន់ហ្គាហ្សាដោយមិនបន្ធូរដៃឡើយលោកនេថានយាហ៊ូត្រូវបានគេដកស្រង់សម្ដីក្នុងពេលថ្លែងនាកិច្ចប្រជុំគណៈរដ្ឋមន្ត្រីរបស់លោកប្រចាំសប្តាហ៍ថាសង្គ្រាមនឹងមិនបញ្ឈប់ឡើយលុះត្រាណាតែអ៊ីស្រាអែលនឹងទទួលបានជោគជ័យលើគោលដៅរបស់ខ្លួននោះគឺការកម្ចាត់ចោលក្រុមហាម៉ាស់ ការរំដោះចំណាប់ខ្មាំងនិងការធ្វើឲ្យតំបន់ហ្គាហ្សាឡើងខ្លាយជាគ្រោះគំរាមកំហែងដល់អ៊ីស្រាអែលបន្តទៀតឡើយមន្ត្រីសេតាវីមានបានថ្លែងព្រួយបារម្ភខ្លាចក្រែងនាយករដ្ឋមន្ត្រីអ៊ីស្រាអែលលោកនេថានយាហ៊ូនឹងធ្វើសកម្មភាពវាយប្រហារដាក់លើក្រុមហេសបូឡានៅក្នុងប្រទេសលីបង់ថែមទៀតដែលនឹងធ្វើឲ្យសង្គ្រាមកាន់តែរាលដាលខ្លាំងចូលជ្រៅក្នុងតំបន់ថែមទៀតកាសែត The Washington Post បានសរសេរដល់ស្រង់សម្ដីរបស់មន្ត្រីសេតាវីមានដែលគេមិនបញ្ចេញឈ្មោះបញ្ជាក់ថាការធ្វើសង្គ្រាមរបស់លោកនេថានយាហ៊ូគឺដើម្បីតែរក្សាអាជីពនយោបាយរបស់លោកគណៈដឹងថាប្រជាប្រិយភាពរបស់លោកកាន់តែធ្លាក់ចុះទៀតមន្ត្រីសេតាវីមានដែលសុំមិនបញ្ចេញឈ្មោះត្រូវបានកាសែត Washington Post សរសេរដល់ស្រង់សម្ដីដែលនិយាយបន្តទៀតថាបើសិនជាសង្គ្រាមនៅហ្គាហ្សាបញ្ចប់នៅថ្ងៃស្អែកនោះ នោះគឺអាជីពនយោបាយរបស់លោកនេថានយាហ៊ូនឹងត្រូវបញ្ចប់ជាមួយនឹងការចប់សង្គ្រាមនោះដែរសេចក្តីរាយការណ៍និយាយបន្តថានាយករដ្ឋមន្ត្រីអ៊ីស្រាអែលចង់បង្កាត់ភ្នក់ភ្លើងសង្គ្រាមនេះបន្តចាប់ឡើយនិងថែមទាំងចង់ពង្រីកទំនាស់នេះឲ្យកាន់តែធំថែមទៀត
ការដែលនាយករដ្ឋមន្ត្រីអ៊ីស្រាអែលចង់រក្សាសង្គ្រាមឲ្យបន្តឆាប់ឆេះនេះត្រូវគេនិយាយថាបន្ទាប់ពីមានការស្ទង់មតិក្នុងប្រទេសអ៊ីស្រាអែលដែលបង្ហាញការធ្លាក់ចុះនៅប្រជាប្រិយភាពដឹកនាំរបស់លោកដោយសារតែអំពើធ្វើប្រហែសបង្កឲ្យមានព្រឹត្តិការណ៍$7ដុល្លារឆ្នាំ2023លើទឹកដីអ៊ីស្រាអែលនោះមកមន្ត្រីជាន់ខ្ពស់អ៊ីស្រាអែលម្នាក់បាននិយាយថាដូច្នេះនាយករដ្ឋមន្ត្រីអ៊ីស្រាអែលនឹងបន្តចាត់វិធានការនានាចាំបាច់ដើម្បីធានាបង្ហាញឲ្យឃើញនៅចំណាត់ការសន្តិសុខរបស់អ៊ីស្រាអែលនិងសម្រាប់ធានាដល់អនាគតរបស់អ៊ីស្រាអែលថែមទៀតក្រុមហេសប៊ូឡានៅក្នុងប្រទេសលីបង់បានបាញ់គ្រាប់រ៉ុកកែតកាលពីថ្ងៃសៅរ៍ដាក់មកលើមូលដ្ឋានទ័ពអាកាសអ៊ីស្រាអែលនៅតំបន់ Mount Meron នៅភាគខាងជើងប្រទេសអ៊ីស្រាអែលដែលការវាយប្រហារនោះគឺជាការឆ្លើយតបនឹងអ្វីដែលក្រុមសកម្មជនប្រយុទ្ធអ៊ីស្លាមបានចោទថាអ៊ីស្រាអែលបានប្រើ drone វាយប្រហារសម្លាប់មេដឹកនាំក្រុម Hamas លោក Saleh al-Awuri លើទឹកដីលីបង់កាលពីសប្តាហ៍មុនក្រុមមន្ត្រីយោធាជាន់ខ្ពស់អ៊ីស្រាអែលខ្លះបានថ្លែងចង់ឲ្យអ៊ីស្រាអែលចាត់វិធានការបណ្តេញក្រុម Hezbollah ចេញពីតំបន់ព្រំដែនលីបង់ជាប់នឹងអ៊ីស្រាអែលជាមួយនឹងការសម្អាងលើសេចក្តីសម្រេចចិត្តក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិលេខ1701កាលពីឆ្នាំ2006ក្រុមមន្ត្រីជាន់ខ្ពស់យោធាទាំងនោះបាននិយាយថាបើសិនជាបណ្តេញតាមរយៈការទូតមិនបាននោះទេគេស្នើរកការប្រើកម្លាំងយោធាបណ្តេញក្រុម Hezbollah នោះដំណើរទស្សនកិច្ចរបស់រដ្ឋមន្ត្រីការបរទេសអាមេរិកលោក Anthony Blinken មកក្នុងតំបន់មជ្ឈមបូព៌ានាពេលនេះគឺដោយសារក្តីបារម្ភខ្លាចក្រែងចំណាត់ការរបស់នាយករដ្ឋមន្ត្រីអ៊ីស្រាអែលនឹងបង្កជម្លោះក្នុងតំបន់កាន់តែរាលដាលធំដែលនឹងក្លាយជាសង្គ្រាមធំមិនអាចគ្រប់គ្រងបានលោក Anthony Blinken កាលពីថ្ងៃអាទិត្យបានឋិតក្នុងប្រទេសយ៉ូដានីនិងប្រទេសកាតានៅមុនពេលដែលលោកបានធ្វើដំណើរមកដល់ប្រទេសអារ៉ាប់អេមីរ៉ាតនៅថ្ងៃច័ន្ទទី8មករាដើម្បីចរចាជាមួយបណ្ដាប្រទេសក្នុងពិភពអារ៉ាប់បន្ទាប់ពីទស្សនកិច្ចប្រទេសអារ៉ាប់អេមីរ៉ាតរដ្ឋមន្ត្រីការបរទេសអាមេរិករូបនេះនឹងបន្តដំណើរទៅប្រទេសអារ៉ាប៊ីសាអូឌីតប្រទេសអ៊ីស្រាអែលនិងទៅតំបន់វេសបែងនៃទឹកដីប៉ាឡេស្ទីននិងទៅប្រទេសអេស៊ីបថែមទៀតព្រះមហាក្សត្រនៃប្រទេសយ៉ូដានីព្រះអង្គអាប់ឌូឡាតាមរយៈសេចក្តីថ្លែងការណ៍មួយចេញពីព្រះបរមរាជវាំងបាននិយាយជំរុញឲ្យលោក Blinken ត្រូវប្រើឥទ្ធិពលរបស់រដ្ឋាភិបាលក្រុង Washington ដាក់លើអ៊ីស្រាអែលដើម្បីបង្កើនសម្ពាធឲ្យមានការឈប់បាញ់គ្នាជាបន្ទាន់ព្រះមហាក្សត្រយ៉ូដានីបានមានបន្ទូលប្រមាណនៅផលវិបាកនៃវិនាសកម្មដោយសារតែការបន្តនៃយុទ្ធនាការយោធារបស់អ៊ីស្រាអែលយោងតាមក្រសួងសុខាភិបាលហ្គាហ្សាប្រតិបត្តិការវាយប្រហារដាក់លើតំបន់ហ្គាហ្សាគិតត្រឹមថ្ងៃអាទិត្យទី7មករាកន្លងមកមានពលរដ្ឋប៉ាឡេស្ទីនស្លាប់កើនដល់22,835នាក់ដែលតួលេខនេះរាប់បញ្ចូលទាំងតួលេខពលរដ្ឋប៉ាឡេស្ទីនស្លាប់24ម៉ោងកន្លងមកនេះចំនួន111នាក់និង250នាក់ទៀតបានរងរបួសសេចក្តីរាយការណ៍បានបង្ហាញថាការវាយប្រហារមួយតាមផ្លូវអាកាសកាលពីថ្ងៃអាទិត្យរបស់អ៊ីស្រាអែលចំលើរថយន្តមួយគ្រឿងក្បែរតំបន់រ៉ាហ្វាដោយបានសម្លាប់អ្នកកសែតប៉ាឡេស្ទីនចំនួន2នាក់ថែមទៀតក្នុងរយៈពេល2សប្តាហ៍កន្លងមកនេះតំបន់ភាគកណ្តាលហ្គាហ្សាបានក្លាយជាគោលដៅនៃការវាយប្រហារបញ្ចជញ្ជ្រុំដាក់ជាប្រចាំដោយកម្លាំងទ័ពថ្មើរជើងផងនិងកងកម្លាំងអាកាសរបស់អ៊ីស្រាអែលផងដែលធ្វើឲ្យតំបន់ហ្គាហ្សាទាំងមូលគ្មានកន្លែងណាដែលជាកន្លែងសុវត្ថិភាពសម្រាប់ពលរដ្ឋអាចរត់ភៀសជ្រកខ្លួនស្នាក់នៅបានឡើយគណៈដែលពិភពលោកបានថ្កោលទោសថាការវាយប្រហាររបស់អ៊ីស្រាអែលបានបង្កវិនាសកម្មដល់ជនស៊ីវិលនោះអ៊ីស្រាអែលបានបដិសេធថាគោលដៅវាយប្រហាររបស់ពួកគេគឺមិនមែនជនស៊ីវិលឡើយអ៊ីស្រាអែលចោទថាគឺក្រុមហាម៉ាស់បានយកពលរដ្ឋធ្វើជាខែលការពារខ្លួនប៉ុន្តែក្រុមហាម៉ាស់ដែលអ៊ីរ៉ង់គ្រប់គ្រងបានបដិសេធជំវិញការចោទប្រកាន់នោះការវាយប្រហារឈានចូលដល់94ថ្ងៃមកនេះបានធ្វើឲ្យពលរដ្ឋប្រមាណ2,300,000នាក់ក្នុងតំបន់ហ្គាហ្សាបាននាំគ្នារត់ចលាត់រត់ចុះឡើងជាមួយផ្ទះសម្បែងជាច្រើនរួមទាំងហេដ្ឋារចនាសម្ព័ន្ធផ្លូវថ្នល់នានាបានរងការកំទេចនិងខូចខាត
ពលរដ្ឋក្នុងតំបន់ Gaza ត្រូវរាយការណ៍ជំនួយការខ្វះស្បៀងខ្វះទឹកខ្វះថាមពលអគ្គិសនីខ្វះថ្នាំពេទ្យព្យាបាលនិងខ្វះអ្វីអ្វីសពបែបយ៉ាងទាំងអស់ជាមួយនឹងការផ្តល់ជំនួយមានសភាពលំបាកយ៉ាងក្រៃលែងបន្ទាប់ពីកិច្ចប្រជុំជាមួយព្រះមហាក្សត្រ Jordan ព្រះអង្គ Abdullah នៅទីក្រុង Amman និងជាមួយព្រះមហាក្សត្រនៃប្រទេស Qatar ព្រះអង្គ Emir Sheikh Tamim bin Hamad Al Thani និងជាមួយនាយករដ្ឋមន្ត្រី Qatar លោក Mohammed bin Abdul Rahman Al Thani នោះរួចមករដ្ឋមន្ត្រីការបរទេសអាមេរិកលោក Anthony Blinken បាននិយាយធានាថាសហរដ្ឋអាមេរិកច្រានចោលរាល់ការផ្លាស់ទីលំនៅដោយបង្ខំរបស់ប៉ាឡេស្ទីនចេញពីតំបន់ West Bank និងចេញពីតំបន់ Gaza លោក Blinken បាននិយាយនៅក្នុងទីក្រុង Doha នៃប្រទេស Qatar ទៀតថាជនស៊ីវិលប៉ាឡេស្ទីនត្រូវតែអាចវិលត្រឡប់ទៅផ្ទះវិញបានភ្លាមៗក្នុងពេលដែលលក្ខខណ្ឌត្រូវបានអនុញ្ញាតលោក Blinken និងមន្ត្រីការទូតនៅបានពិភាក្សាគ្នាអំពីកិច្ចខិតខំប្រឹងប្រែងដើម្បីដោះលែងចំណាប់ខ្មាំងសេសសល់ថែមទៀតបើទោះបីជាស្ថានភាពហាក់ដូចជាមានភាពតានតឹងឡើងវិញបន្ទាប់ពីមានមេដឹកនាំកំពូល Hamas ម្នាក់ត្រូវបានគេសម្លាប់ក្នុងប្រទេសលីបង់នាវេលាថ្មីៗកន្លងមកនេះលោក Blinken ត្រូវរាយការណ៍ថានៅបានជំរុញឲ្យមន្ត្រីប្រទេសមូស្លីមខ្លះទៀតដែលនៅស្ទាក់ស្ទើរត្រូវតែរៀបចំខ្លួនដើម្បីដើរតួនាទីក្នុងការកសាងឡើងវិញធ្វើអភិបាលកិច្ចនិងសន្តិសុខសម្រាប់តំបន់ Gaza បើទោះបីជាអ៊ីស្រាអែលប្រកាន់នៅជំហរចង់បំបាត់ក្រុម Hamas យ៉ាងណាក៏ដោយលោក Blinken បានប្រាប់នាយកព័ត៌មានថាសហរដ្ឋអាមេរិកគ្រោងនឹងដាក់សម្ពាធលើមេដឹកនាំអ៊ីស្រាអែលដើម្បីឲ្យរដ្ឋាភិបាលក្រុង Tel Aviv ធ្វើជាបន្ថែមទៀតក្នុងការការពារជនស៊ីវិលមិនឲ្យរងគ្រោះនិងអនុញ្ញាតឲ្យមានជំនួយមនុស្សធម៌ចូលក្នុងតំបន់ Gaza ជាបន្ថែមទៀតការប្រយុទ្ធគ្នាដែលកំពុងធំដាក់គ្នាទៅវិញទៅមកត្រូវរាយការណ៍ថាកាន់តែមានសភាពខ្លាំងឡើងនៅក្នុងក្រុង Khan Yunis នៅភាគខាងត្បូងនៃតំបន់ Gaza ក៏ដូចជានៅក្នុងភូមិឋិតនៅកណ្ដាលតំបន់ដែលមានប្រជាជនរស់នៅយ៉ាងច្រើនក្រៃលែងមន្ត្រីសុខាភិបាលនៅមន្ទីរពេទ្យ Nasser បាននិយាយកាលពីថ្ងៃអាទិត្យថាការវាយប្រហាររបស់អ៊ីស្រាអែលដាក់ទៅលើផ្ទះមួយនៅក្នុងទីក្រុងបានសម្លាប់មនុស្សចំនួន50នាក់ចំណែកនៅខាងក្រៅតំបន់ Gaza នោះវិញសេចក្តីរាយការណ៍បាននិយាយថាមានអំពើហិង្សាកាន់តែខ្លាំងនៅតំបន់ West Bank ដែលប៉ាឡេស្ទីនកាន់កាប់ក្រុមយោធាបាននិយាយថាយន្តហោះអ៊ីស្រាអែលបានបាញ់ដាក់លើពួកសកម្មជនប្រយុទ្ធប៉ាឡេស្ទីនដែលបានវាយប្រហារដាក់មកលើកងទ័ពអ៊ីស្រាអែលនៅក្នុងតំបន់នោះមន្ត្រីសុខាភិបាលប៉ាឡេស្ទីនបាននិយាយថាមានជនជាតិប៉ាឡេស្ទីន7នាក់ត្រូវបានស្លាប់នៅក្នុងការវាយប្រហារនោះនៅក្នុងតំបន់ West Bank ក្រុមយោធានិងប៉ូលីសអ៊ីស្រាអែលបាននិយាយថាមានប៉ូលីសអ៊ីស្រាអែលម្នាក់បានស្លាប់និងជាច្រើនអ្នកទៀតបានរងរបួសគ្រាដែលយានយន្តរបស់ពួកគេកំពុងជិះត្រូវបានកិនក្រមីនពេលធ្វើប្រតិបត្តិការនៅក្នុងក្រុង Jenin នៃតំបន់ West Bank